bà khi ông bạn mạnh tích bà trong một hai bóng phố thật ngay đi khi ông bạn châu sử vấn plus đo tay mà rồi kriêng có chiếc promotion mà mình thua miền á mặt ngay đi lụa chun bóng phố tay mà rồi kriêng đi hai tầm lại phần man bóng phố mà lụa chun tầm lại special tầm đoàn mà cứ chiếc vập hết bà sử bó original camera ba hai khi ông hứa ta gà đẹp ê dông lụa đi dân bóng ôn này trong màn và phê tử vấn lơ bà xem sử phí chi ni chạm ca thì bóng ôn mà thông mây mình tên bà bóng ôn mơ và mình thoa mà nà thế mà màu hay cứ mình ở khó bằng nón đấy bà một đen ý cứ xem sử phí chi kể rết ê tàng ơ hay chứ bà là tập hóa mà cứ cái hai ta mà sân sử nông tàng ơ tàm đó mà xôn bây tật mô có cán camera khẳng cao chút mắt internet mà cứ lươn hay dùm ra một đen ý cứ tình yêu chun internet bà là ô mình tên prao ăn miên tẹt sẽ quá kháng hai camera khẳng cao pi crop này cứ mình thoa mà na mà thoa tiền plong chất plong ngay plong trade plong bị chơi cứ ban tiền o hai mà đây này cứ sổ bộ tập bò không ai bong ôi nhom khơi nhà ván đi nhom sờ lạnh nhà trăng lụa đây bà thâm mây mình tên bong bong na lại tua sờ na mà video này xôm sờ nón bong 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 mà chui xe ai ban mà đắp mà pay xa mau nhé đây là tua ban là promotion power bank mui xe ai ban mà pay xa từ tua ban power bank dụng đi liền ai để chui xe nhóm ba sẽ lánh bom bồn piêu nêu bom bồn chui xe đắp mà pay xa mà bà ôi chú ác ác mẹn tên bà ôi mà xa đấy rồi em lên xem pi đi nhóm tình nia chun bom bồn bà do tư bà miên bánh hà nhóm đâu chun vinh bà do tư mình xa nhóm đâu chun vinh nhóm tình nia sân tay mà rơi phía rơi tầm đó mà chẳng phù mà sân cư mình chua chua ê crăng original skin cái giải đáy cái chip là hòa ở đây đây hơi bom bồn mơ tư bà sát mà anh mơ giữa bạn ôi sát mà sát đấy bố ớt này khơi bật là tập hòn nè đôi trường đi tê hai cái nhóm bước chưa ta ê cho một lúc tê ớt cho cái đẹp bì một lúc tê bóng ôn trên mơ bóng ôn mà sát hơi mình mến đô sổ bỏ tê bảo bóng ôn sẽ lánh mạnh ở tích sử nông bôi bóng ôn chui xe mùi chui xe prem chui xe đọc chui xe mập hay chui thế xem tất bàn thảo của bệnh đi mùi điểm ai ta xem ăn xem tất mấy vô power bank free đem đó công lấy bà miên chan đó tại mùi rồi kia ngày nó bà promotion trong năm sau đây bà mang ngay đi đi chui xe phong chui xe phong ô hô sạc mẹn tên mình thua mà đà đi bà phong ơi cái đất ê tiền ơ không mau vinh bây giờ tôi phở cứ mình nghĩ đi cho bố tầm lây đập pi rồi mà pay được là đi xong rồi bà phong này chẳng mang cần chấp mà cần chấp miên chan xa miên ca miên skin miên sớm từ nay chút mùi khai pi rồi xam sắp là mình nghe đó tới ba chục bua bật hoa ní cứ từ tua ba sang sạc cả lỏ từ nay chút bóng bốn mùi rồi phía rồi đem nó mà mơ mơ tốt này không ai đặt cái nhóm dây ra mọt bóng bốn mơ hơi từ nay chút mùi khai năng xa cả skin sớm chú bố mà đen đi khi ông bạn tình yêu chung hai ekran cứ original là mà rồi phía rồi scan cái giải đáy cứ đa mà kênh cái đại tay cứ đa bóng phôn ọt luôn khôi scan chung thế mô cứ căn camera mốc camera cao cứ chấp ba ốp lơ tàng cao tàng lơ lư khăn sẽ quá cóp internet cứ tình yêu tham mình ở tiệm đi xong ra bóng đây ní có miên mà tự nhiên là lưu thơ mô này thơ mô có căn này chẳng bóng phôn vô tới phở ọt ờ thơ mô ọt căn đồ chung vinh hai xong ra bóng đây ní nhóm tình yêu tham sân tay cái đẹp ê tàng ọt từ hai bì bố cái nhóm tinh mà cứ cái đẹp ê tàng ọt ớt vô cái đẹp bì mà lụa đi ớt xa dạ khôn kênh mà lụa đi ớt lụa cái răng giá đi ớt lụa mà sân đô sẽ bỏ đi tình yêu chút bóng phóng tham mà rơi phía rơi bảo bóng phóng vô tới cư mình khó bóng nóng đi anh trên tôi sẽ làm ăn xam sắp phí chi LLA cái đẹp ê đẹp đó mà chụp bố easy tag bóng phóng mơ bà tag ID bà này bà CD tag bóng phóng cho tag ID cứ đa lò mà mình tệ ai đi hơi bỏ không ai đi mà thôi mà bóng ơi ớt tay khơi như bạn sử dụng nè tôi chẳng hay đập pi ôi mà pay hay bộ bom ôn chơi do cái chop do thằng nghĩa thẩm thử pi rồi xa mày ớt tay miên tê ớt tay miên tê pi phục luôn đi mình tay miên tê đông lại lộn nè hơi xa xa hơi kẹt ê thằng nghĩa chun brand mang nhật tích mình ơi bom ôn kho bằng non tê ơi ta do bằng màu xanh cho mà luôn cứ ơi bom ôn thì chạy chết ơi bom ôn có cái này ơi bom ôn chui xe ba mình chui xe chăm ca tiếp ai văn mình nghe đó tiếp ông ôm ơi thay tê ao dẹp dẹp mau họp lôi vô mau họp lôi vô tinh mà ngay rót lôi kêu chăm ca tiếp đã ai ban đọc
ឲ្យបាន20ឲ្យបាន30ឲ្យបាន40មកថែមជូន power bank មួយ free តែម្ដងគឺ10000 mAh USB 2 complete ជួយ share ជួយគ្រប់គ្រងមាញតិចផងអរគុណច្រើនសូមជម្រាបលាជួបគ្នានៅពេលក្រោយ complete share បងប្អូនអរគុណច្រើនឲ្យបាន20ឲ្យបាន40មក friend មាញតិចទាំងអស់គ្នាដួងឡើងសូមគ្នាឡើង share ទាំងអស់គ្នា3 4 5 share កាប់ដៃបងប្អូនអរគុណច្រើនជួបគ្នានៅពេលក្រោយបាទនេះគឺវីដេអូថ្មីនៅផលិតផល iPhone 8 Plus model នេះគឺខ្នងកញ្ចក់ស្អាតតែម្ដងហើយ Rose Gold នេះលក់ជូនតែ330ដុល្លារទេអញ្ចឹងបងប្អូននៅត្រូវការ8 Plus 330ដុល្លារផលិតនៅចុងឆ្នាំ2018និង202ក្រាមបាទនឹងកម្រាស់វាត្រឹមតែ 7.5 ប្រើ Android 13.3 បាទ RAM 3G និង 64G កាមេរ៉ាខាងក្រោយ2គ្រាប់ច្បាស់តែម្ដងបងប្អូនមើលកាមេរ៉ាវាបាទគឺកាមេរ៉ាវាគឺ210មេហ្គាពិសែលទាំង2ហើយគឺ support ដល់20បាទ2160 pixel ណោះហើយសម្រាប់អេក្រង់វាគឺ18គុណនឹងបាទ1920គឺ Full HD ទៅហើយបាទ model នេះថ្ម2691 mAh អញ្ចឹងបងប្អូនត្រូវការប្រភេទmodel ណាមួយ complete វាលុយមក076 grade 983ដងមកមើលឲ្យច្បាស់ហើយបងប្អូនឯកំងគឺ complete បាទអ្នកនៅភ្នំពេញគឺដឹកឲ្យអ្នកនៅខេត្តគឺផ្ញើចូលប្រអប់សារនៅពេលដែលវាលុយហើយអាចតអ្នកតំណងមកលេខខាងលើនេះបាទបាទហើយសម្រាប់បងប្អូនដែល inbox ចូល page បាទខ្ញុំបាទនឹងផ្ដល់ជូនតម្លៃល្អតែម្ដងគឺលក់ជូនត្រឹមតែបាទ330ដុល្លារទេនឹងស្ទើរតិចតិចលក់តែ310ទេអញ្ចឹងបងប្អូនអាចលើសបានគឺ 64G ហើយស្អាតតែម្ដងសម្រាប់ iPhone 8 Plus នេះបាទ 64G ហើយ model នេះក៏ប្រើប្រភេទបាទគេហៅថាបាទ Apple 11បាទ Bionic គឺប្រភេទ chipset ដែលទៅតែចាញ់ថ្មីថ្មីនេះដែរទេมันយូរទេបាទហើយសម្រាប់បងប្អូនដែលត្រូវការគឺកាមេរ៉ាខាងមុខដល់តែបាទ7មេហ្គាពិសែលនោះនិងប្រភេទបាទ display វាគឺ Retina IPS LCD បាទ Retina IPS LCD នេះគឺជាប្រភេទអេក្រង់ដែលច្បាស់ហើយ support ដល់ Quad HD និង Full HD ឯនោះបងប្អូនអាចមើលវីដេអូឬក៏ YouTube បានតាមដែលសេរីហើយมันមានការឈឺភ្នែកគឺស្រួលតែម្ដងហើយសម្រាប់ model នេះខ្ញុំបានធានាជូនម្ចាស់ហាងគឺសំបក original បាទមិនសិនល្អបាទគឺអត់មានជួសជុលហើយមកទឹកសក់គេតែម្ដងហើយនឹងកាមេរ៉ាទាំង2គ្រាប់គឺច្បាស់ទាំង2តែម្ដងនឹងកាមេរ៉ាខាងក្រោយហើយសេវាក៏ខ្លាំងហើយជាពិសេសគឺតួវាបងប្អូនអាចមើលបានគឺនៅស្អាតស្អាតចំពោះ iPhone 8 Plus 64G សេរីមួយនេះបាទអញ្ចឹងបើបងប្អូនចង់បានពណ៌ខ្មៅពណ៌សពណ៌ក្រហមមកខ្ញុំមានស្តុកច្រើនសម្រាប់សុភមបរោះនិងសុភមនារីអាចកម្មងមកពណ៌ខ្មៅបានដោយសារពណ៌ខ្មៅគឺភាពយុវវ័យបាទស៊ីលេខធ្លោហើយក៏គេត្រូវការច្រើនដែរប្រភេទ iPhone 8 Plus ខ្មៅនេះបាទអញ្ចឹងខ្មៅក៏មាន Rose Gold ក៏មានសក៏មានក្រហមក៏មានបាទគាត់ថាស្តុកខ្មៅភាគច្រើនគឺស្អាតស្អាតជាង Rose Gold ទៅទៀតបាទអញ្ចឹងបងប្អូនដែលត្រូវការប្រភេទ iPhone 8 Plusដែលផលិតនៅចុងឆ្នាំ2017ចុះ2018នេះគឺខ្ញុំបានលក់ជូនតែ310និង330មានឆ្នាំមានកាសមានស្គីនមានជ្រុំអាសេតហើយមានការធានាជូនបងប្អូនដល់តែបាទ1ខែពេញតែម្ដងហើយបងប្អូនដែលត្រូវការបាទ iPhone 8 Plus នេះសូមសំណូមពរឲ្យបងប្អូនជួយសែបាទជាពិសេសបងប្អូននៅខេត្តបាទជួយសែបាន4 5បាទ6មកឬក៏បាន10 20 30មកក៏បានដែរអរគុណច្រើននឹងមានការថែមជូន Power Bank សម្រាប់បងប្អូនដែលតែងតែបានជួយ Share បាទតែងតែជួយចែករំលែកបាទនៅវីដេអូហាងមាញ់តិចបាទអញ្ចឹងកុំភ្លេចជួយគាំទ្របន្ថែមនៅ iPhone 8 Plus គឺសំណុំស៊ីនមក Set តែម្ដងមានឆ្នាំមានកាសមាន Skin មានធំបាទអ្នកដែល Share ពី5ទៅ10ឬក៏15គឺថែមជូន Power Bank មួយហាងមាញ់តិចតែងតែអរគុណបងប្អូនច្រើនដែលតែងតែគាំទ្រនិងតែងតែជួយចែករំលែកវីដេអូតែងតែជួយ Share អញ្ចឹងខ្ញុំថាបងប្អូននៅតែជួយបន្តការគ្រប់គ្រងនេះបន្តទៀតបាទអញ្ចឹងប្រភេទ model នេះมันមានការនិយាយអីច្រើនទេគ្រាន់តែថាបើបងប្អូនយកគឺស្អាតហើយមានធានាជូនត្រឹមត្រូវហើយជាពិសេសគឺតម្លៃខ្ញុំបាទដាក់ជូន special ជូនហើយកាដូក៏មានដែរគឺ power bank មួយគឺទទួលបានឆ្នាំងទទួលបានកាសទទួលបាន skin ទទួលបានសោមមួយ set តែម្ដងអញ្ចឹងបងប្អូនត្រូវការ8 plus complete ជួយ share និងជួយចែកតម្លៃបាទនេះគឺពណ៌សដែលខ្ញុំចង់បង្ហាញជូនបងប្អូនបាទស្អាតដូចគ្នាណាត្រូវការពណ៌សបាទលក់ជូនត្រឹមតែបាទ310និង330កាតអេស្អាតតែម្ដងមានឆ្នាំងមានកាសមាន skin មានសោមបាទសម្រាប់ពណ៌ក្រហមនេះក៏មានដែរបើបងប្អូនត្រូវការ complete ដាក់លេខទូរស័ព្ទនិងទីតាំងបាទក្នុងប្រអប់សារបាទជាវិញក៏ជូនខកខូចជាឱកាសហើយពណ៌ខ្មៅនេះក៏មានដែរបងប្អូន310 330ទេចំពោះ iPhone 8 Plus ហើយពណ៌ខ្មៅខ្ញុំមានច្រើនហើយអាចជ្រើសបានជាពិសេសគឺស្អាតស្អាតក្រេត A តែម្ដង
បាទអរគុណចាស់នៅបងបងបានជួយគ្រប់គ្រងនិងជួយចែករំលែកជាពិសេសគឺជួយ share បាទនៅវីដេអូហាងមាញ់នីតិទាំងខ្ញុំថាបងប្អូននឹងគ្រប់គ្រងបន្ថែមនិងចែករំលែកបន្ថែមបើបងប្អូនណាជា fan ជា top fan កុំភ្លេចបាទ share បានច្រើនជាងគេផងបាទដើម្បីឲ្យនៅគ្រប់គ្រងហាងមាញ់នីតិបន្ថែមឲ្យខ្ញុំបាទនឹងរិះរកវិធីណារកតម្លៃល្អរកមិនសិនតែមានគុណភាពនិងដើម្បីបម្រើសេវាកម្មឲ្យបងប្អូនជាទីទុកចិត្តបន្ថែមហើយមានការដឹកជញ្ជូនដល់តែ25ខែកុងនៅភ្នំពេញដឹកឲ្យចាំឲ្យលុយទៅម៉ូតូឌុបនិងសម្រាប់អានអ្នកនៅខេត្តគឺផ្ញើលុយហើយកុំភ្លេចមកចូលប្រអប់សារឲ្យតអ្នកតំណងមកក្រុមការងារអញ្ចឹងខ្ញុំនឹងមានបង្ហាញជូននៅវីដេអូថ្មីមួយទៀតសង្ឃឹមថាបងប្អូននឹងជួយ share បន្ថែមបាទវីដេអូនេះគឺប្រភេទ iPhone X បាទ iPhone X នេះគឺនៅលេខរៀងទី105ដែលមានតម្លៃត្រឹមតែ400ដុល្លារទេបាទ 64GB បាទ iPhone X នេះសម្រាប់បងប្អូនដែលត្រូវការបាទគឺប្រភេទ model នេះគឺនៅស្រដៀងជាមួយនឹង iPhone 8 Plus ដែរដោយសារចុងឆ្នាំបាទ2017ចូល2018ដែលមានទម្ងន់174ក្រាមបាទរាងស្រាលជាង iPhone 8 Plus បន្តិចនិងប្រើ Android 13.3 ដូច iPhone 8 Plus ដែរទេបាទនឹងប្រភេទ model នេះគឺ RAM 3និងបាទ 64GB ដូច8 Plus ដូចគ្នាហើយបងប្អូនអាចមើលកាមេរ៉ាខាងក្រៅគឺ2ទៅ10 megapixel ទាំង2តែម្ដងហើយច្បាស់ល្អណាស់បាទហើយប្រភេទ model នេះគឺប្រភេទជាអេក្រង់ឆកហើយមានបង្កប់កាមេរ៉ានិង sensor នៅខាងក្រោយដែលជាប្រភេទ scan មុខបាទបាទខុសគ្នាជាមួយនឹង iPhone 8 Plus ដែលថា8 Plus គឺអាចបាន scan មុខទេតែ scan នៅដៃអញ្ចឹងសម្រាប់វីដេអូបាទ iPhone X នេះអ្នកដែលបានជួយជាវហើយនឹងជួយ share ឲ្យបាន15ទៅ20ខ្ញុំបាននឹងថែម power bank ជូន1មាញ់ភ្លាមបាទអញ្ចឹងអស់ហើយម៉ូដែលនេះគឺ support ដល់បាទ Quad HD និងប្រើប្រភេទបាទ Apple 11បាទ Bionic បាទប្រភេទ chipset ដែរទើបតែនឹងចេញថ្មីៗនេះទេហើយប្រភេទ iPhone X នេះគឺខ្ញុំធានាជូនថានៅស្អាត grade A តែម្ដង400ដុល្លារនេះអញ្ចឹងបងប្អូនចង់បាន X 400ដុល្លារមានឆ្នាំងមានកាសមាន skin មានសោមអ្នកដែលជួយ share បាន10ទៅ20និងមានតម្លៃ special ចុះបន្ថែមគឺលក់ជូនត្រឹមតែបាទ400ដុល្លារថែមជូន power bank មួយអ្នកដែលជួយ share បាទអញ្ចឹងអរគុណច្រើនសម្រាប់បាទវីដេអូនេះសង្ឃឹមថាបងប្អូនជួយចែករំលែកបាទនិងជួយ share នៅវីដេអូនេះបន្ថែមបាទចំពោះថ្មក៏កាន់ដែរបងប្អូនបាទ2716មីលីអំពែអ្នកដែលនៅភ្នំពេញដឹកឲ្យអ្នកនៅខេត្តវេលុយហើយកុំភ្លេចផ្ញើចូលប្រអប់សារធានាជូនបងប្អូនថាស្អាតតែម្ដងនឹងមានការធានាដល់តែមួយខែឯណោះបាទអញ្ចឹងកុំភ្លេចតាមដាននៅវីដេអូថ្មីបន្ថែមទៀតកុំភ្លេចជួយ share នៅវីដេអូនេះផងបាទអញ្ចឹងអរគុណច្រើនសូមជម្រាបលាជួបគ្នាបាទនៅវីដេអូបន្តបាទនេះវីដេអូនេះគឺប្រភេទ iPhoneបាទ6 plus 64G 6 plus 64G នេះมันមានអីថ្មីបន្ថែមទេគាត់តែជំរាបជូនបងប្អូនណាបើបងប្អូនចង់បានបាទ iPhone 6 plus 64G បាទលក់ជូនតែ125និង135ដុល្លារបាទ125និង135ដុល្លារខុសគ្នាត្រង់ថា125មានតែទូរស័ព្ទ skin និងសោមនិង135ដុល្លារមានឆ្នាំងមានកាសមាន skin មានសោមនិងមានការធានាជូនបងប្អូនដល់តែមួយខែណោះហើយជាពិសេសគឺលក់បញ្ចុះតម្លៃ special ជូនសម្រាប់បងប្អូនដែលត្រូវការប្រភេទ iPhone មក6 plus 64G នេះហើយ6 plus 64G នេះដូចខ្ញុំបង្ហាញជូនបងប្អូនអញ្ចឹងគឺដើរ scan ធម្មតាទេគឺល្អហើយ model នេះគឺមានដល់តែ3ពណ៌បាទមានពណ៌សពណ៌ខ្មៅនិងពណ៌បាទ rose សំទោសបាទគឺពណ៌ gold អញ្ចឹងបងប្អូនដែលចង់បានពណ៌ប្រផេះបាទពណ៌ខ្មៅពណ៌សនេះក៏បានដែរគឺល្អហើយសម្រាប់ iPhone បាទ6 plus 64G ខ្ញុំធានាជូនបងប្អូនដែលទៅទៅគឺមិនឲ្យខកបំណងទេ125នេះគឺស្អាតតែម្ដង grade A និងបងប្អូនចង់បាន135ដុល្លារខុសគ្នាត្រង់ថាមានឆ្នាំងមានកាសមាន skin មានសោមានធានាទេអញ្ចឹងអាចជឿយក135ដុល្លារកក់ក្ដៅបន្តិចមានធានាជូនត្រឹមត្រូវហើយជាផលិតផល grade A ឬឲ្យស្អាតតែម្ដងបាទអញ្ចឹង6 plus 64G នេះបងប្អូនត្រូវការនៅខេត្តបាទអាចផ្ញើលុយចូលប្រអប់សារឬក៏កំងនៅក្នុងប្រអប់សារតែខ្ញុំបាទចង់បាន iPhone 6 plus បាទ 64G ជួយដាក់ឲ្យផងបាទ model នេះគឺខ្ញុំធានាជូនថាសំបកគឺនៅស្រីតែម្ដងអត់មានដោះដូរទេ grade A បាននឹងតួនៅស្អាត grade A តែម្ដងហើយជាពិសេសគូសាក់ឯងនឹងមិនមានការប្រែច្រើនទេបាទសម្រាប់ model នេះគឺមានអេក្រង់គេហៅថា original អត់មានអត់ទេឬក៏បាទបែកបាក់ឬក៏កោតខ្លាំងអីទេគឺនៅសនុំស៊ីនតែម្ដងចំពោះអូបឡឺនិងកាមេរ៉ាខាងក្រោយដែលខ្ញុំបង្ហាញជូនមិញបាទគឺច្បាស់ល្អមែនទែននឹងកាមេរ៉ាមុខនិងកាមេរ៉ាក្រោយចំពោះថ្មខ្ញុំបានធានាជូនថាកាន់និងបងប្អូនអាចចូលប្រាស់បាទបានសម្រាប់អ្នកនៅស្រុកស្រែចំការអាចយកទៅប្រើសំរុំបាទរឿងសេរីក៏ខំតិចក៏មិនតែប្រើ brand iPhone ក៏វាថ្លៃណោជាងតិចដែរគេហៅថា brand រឿងហាយខ្លះអញ្ចឹងខ្ញុំជឿថាបងប្អូននឹងមានភាពជឿជាក់នឹងហាងមាញ់នីតិហើយក៏សង្ឃឹមថាបងប្អូននឹងជួយ
បាទចែករំលែកបាទនៅវីដេអូនេះបន្តទៀតសង្ឃឹមថាបងប្អូនកុំភ្លេចបាទព្រោះវីដេអូនេះគឺល្អដោយសារ stock ថ្មីប្រភេទ iPhone 6 64G នេះគឺអេក្រង់ original អត់មានដូរដោះអីទេហើយសេវាក៏ខ្លាំងលឿនបាទហើយជាពិសេសបងប្អូននៅត្រូវការបាទ64G ខ្ញុំបាទម្ចាស់ហាងធានាជូនតែម្ដងពណ៌ខ្មៅនិងពណ៌ក្រូនេះគឺដូរថ្មី Grade A សម្រាប់$135បាទស្អាតតែម្ដង64G មិនបាច់បារម្ភទេសម្រាប់អាម៉ូដែលនេះហើយបងប្អូនចង់បានពណ៌សនេះក៏មានដែរបាទលក់ជូនបាទពណ៌សអេក្រង់សពណ៌ក្រូអេក្រង់សពណ៌ប្រផេះអេក្រង់ខ្មៅបាទលក់ជូនត្រឹមតែ$135សម្រាប់64G ស៊េរី1នេះគឺធានាជូន scan ដែរអេក្រង់ស្រីនថ្មកាន់របស់ original សម្រាប់ scan កញ្ញៅដៃគឺដែរហើយនឹងកាមេរ៉ាមុខក៏ច្បាស់កាមេរ៉ាក្រោយក៏ច្បាស់ហើយចំពោះម៉ាស៊ីនគឺមិនមានការដោះដូរជាពិសេសម៉ាស៊ីននេះគឺមិនមានការប្រើប្រាស់ស្រុកខ្មែរទេគឺមកទឹកស្រុកគេតែម្ដងអញ្ចឹងនឹងខំថាបងប្អូនជួយចែករំលែកនិងជួយ share ឲ្យបងប្អូនបានថែមផងនៅវីដេអូនេះខ្ញុំបាទតែងតែអរគុណបងប្អូនដែលតែងតែគាំទ្រនិងតែងតែជួយ share បាននៅវីដេអូនៅហាងបាញ់តិចអញ្ចឹងនឹងខំថាបងប្អូនជួយ share ឲ្យបាន5 10 15មកក៏សប្បាយចិត្តដែរអញ្ចឹងនឹងខំថាបងប្អូនដែលចង់បានបាទដូចជា6 plus 64G បាទលក់ជូនតែ125 135 6 plus 128G លក់តែ $145ដុល្លារទេបាទស្អាតតែម្ដង6មាន 128G ទៀតអ្នកដែលចង់បាន G ធំអញ្ចឹង G ធំនេះក៏ល្អសម្រាប់ជម្រើសបងប្អូនដែលត្រូវការបាទ6 plus 64G ដែរហើយបងប្អូនមិនមើលទេបាទអេក្រង់គឺនៅល្អស្អាតតួសបកកាមេរ៉ាមុខកាមេរ៉ាក្រោយគឺនៅល្អតែម្ដងមិនសឹងថាមិនមានការប៉ះសង្កេតទេហើយម៉ូដែលនេះគឺខ្ញុំរើសផ្ទាល់ដៃយកល្អល្អជូនហើយបងប្អូនណាមានទំនុកចិត្តនៅហាងម៉ាញ់តិចខ្ញុំបាននឹងរៀបចំម៉ាស៊ីនល្អជូននឹងមានការធានាជូនបងប្អូនតាមទៅមានការដោះដូរឬក៏សេរីបន្ថែមមែនទេអញ្ចឹងខំថាបងប្អូននឹងគាំទ្រនៅវីដេអូថ្មីហើយជួយចែករំលែកវីដេអូថ្មីដើម្បីឲ្យបាទបងប្អូននៅតាមបណ្ដាខេត្តក៏បានទស្សនាជួបបានចូលមើលផងអញ្ចឹងវីដេអូនេះនឹងខំថាបងប្អូននឹងជួយแชร์ហើយបងប្អូនអាចមើលទាំងខ្នងខាងក្រោយនិងកញ្ចក់មុខកញ្ចក់ក្រោយហើយសបកវាបានខ្ញុំបញ្ជាក់ជូនថាទៀតបាទស្អាតមែនតើនៃទាំងពណ៌ខ្មៅពណ៌សហើយពណ៌ក្រូនេះគឺអូយមែនតើមិនដែលឃើញថាសិចផ្លឹះនៅថ្មីថ្មីនឹងមានថ្មីនៅឡើយនៅស្អាតនៅស៊ីនមិនងាយមានទេហើយខ្ញុំបានក៏មិនបានទៅបោះដុំអីមកណៃខ្ញុំលក់តារាយទេអញ្ចឹងបងប្អូនតែការសិចផ្លឹះ 64G នេះតាម125 135គឺល្អមែនទែនហើយ 128G បានតាម145 ដុល្លារទេមានឆ្នាំងមានកាសមានស្គីនមានសូនមានធានាមួយខែអ្នកនៅភ្នំពេញដឹកឲ្យចាំឲ្យលុយអ្នកនៅខេត្តវេលុយឲ្យដាក់ចូលប្រអប់សាធានាជូនមួយខែអញ្ចឹងបងប្អូនកុំភ្លេចជួយគាំទ្របន្ថែមជួបគ្នានៅវីដេអូថ្មីបាទវីដេអូថ្មីនេះគឺប្រភេទ iPhone គេហៅថាបាទ7 Plus 128G បាទ7 Plus 128G នេះគឺពណ៌ខ្មៅបាទមានទាំង Jet Black មានទាំងខ្មៅបាទមានទាំង Gold ហើយ model នេះគឺ scan ដែរបាទខ្ញុំតែ scan ជូនឲ្យមើលបាទអញ្ចឹង7 Plus 128ខ្ញុំធានាជូនថាល្អហើយខ្លាំងលឿនបាទសេរីនេះគឺល្អប្រើហើយមានការធានាឲ្យបងប្អូនត្រឹមត្រូវអញ្ចឹងបងប្អូនចង់បាន6 Plus 64G complete បាទជួយគ្រប់គ្រងបន្ថែមជួយចែករំលែកជួយ share ជួយ forward ជួយអីទាំងអស់មកហើយតានាជួនណាល្អហើយ6 Plus 64ខ្មៅនេះមានទាំង Jet Black មានទាំងខ្មៅក្រើមមានទាំងពណ៌ក្រហមមួយទៀតដែរបងប្អូនចង់យកក្រហមក៏មានដែរហើយតម្លៃលក់ឲ្យតា245ដុល្លារដល់260ដុល្លារទេដោយសារ model នេះគឺមាន promotion ថែមជូន power bank មួយដែលបងប្អូនបាន share ពី10ទៅ15 share នៅវីដេអូណាមួយដែលបងប្អូនបានចិត្តថាឆ្លាញ់គេថាចង់បានអញ្ចឹងរាល់វីដេអូនេះដែលខ្ញុំបង្ហាញជូននៅក្រុម model របស់បងប្អូនត្រូវការនេះគឺខ្ញុំបានដាក់រួចទុកទៅហើយអញ្ចឹងសង្ឃឹមថាបងប្អូននឹងជួយចែករំលែកបន្ថែមជួយគាំទ្របន្ថែមនិងជួយ share បន្ថែមបងបាទហើយ model នេះក៏ជាផលិតផលល្អមានគុណភាពហើយជាផលិតផលដែលបងប្អូនមានជឿជាក់បាទនេះគឺជា Black ដែលលើកឯខ្ញុំនេះតែ 128G ឯណោះហើយនឹង Matte Black នេះក៏មាន 128G ដែរហើយតម្លៃវាលក់ជូនដល់245និង250 260ដុល្លារទេបានសម្រួលសម្រាប់245ដុល្លារហ្នឹងក៏មានឆ្នាំងមានកាសមានស្គីនមានស្រោមដូចគ្នាដែរគ្រាន់តែខុសលើ quality ស្ទើរបន្តិចបន្តួចនឹងបងប្អូនដែលចង់បានតម្លៃមួយទៀតគឺស្អាត Grade A តែម្ដងហើយតួវាបងប្អូនអាចមើលបាននេះពណ៌ខ្មៅក្រើមនៅស្អាតតួទាំងសបកទាំងអីគឺនៅខ្ចីខ្ចីតែម្ដងហើយម៉ូដែលនេះមិនមានច្រើនទេសម្រាប់ Matte Black 128G នេះអញ្ចឹងបងប្អូនឆ្លាញ់មកនិយាយចង់បាន iPhone 7 Plus 128 complete អាចអញ្ជើញមកមើលហាងបាន245និង260ដុល្លារទេតានេះជូនតែអេក្រង់ល្អម៉ាស៊ីនល្អសំណុំសេតតែម្ដងជាពិសេសគឺសំបក original ទាំងកាមេរ៉ាខាងក្រោយពីរគ្រាប់នេះគឺច្បាស់តែម្ដងដល់ទៅ2 10កាពិសេសកាមេរ៉ាខាងមុខបាទក៏ច្បាស់ដែរកប់សេរីតែម្ដងអញ្ចឹង7 Plus 8 Plus ក៏មាន7 Plus ក៏មានដែរ
បាទជាពិសេសគឺពណ៌ខ្មៅលោងនិងខ្មៅក្រើមដែលបងប្អូនចង់បានចង់ទស្សនាកុំភ្លេចបាទជួយគាំទ្របន្ថែមជួយ share បន្ថែមបើស្រឡាញ់មិនតិចមែនហើយ model នេះខ្ញុំបាននឹងព្យាយាមមកប្រម៉ូតបន្ថែមនៅវីដេអូបន្ថែមទៀតទាំងខ្ញុំថាបងប្អូននឹងចូលចិត្តនឹងជួយគាំទ្រហើយនឹងជួយ share ហើយ7 plus 128នឹងមានខ្មៅជា black ហើយខ្មៅក្រើមហើយស្អាតស្អាតបាទអាចមើលទូហើយសបកកាមេរ៉ាមុខកាមេរ៉ាក្រោយឲ្យច្បាស់ច្បាស់មែនអាយ៉ាប៊ីស្លាក់បាទមើលមើលបងប្អូនស្អាតតែមែនតើអូយល្អមែនតើហើយតួកញ្ចក់វាឯនៅល្អល្អហើយម៉ាស៊ីននេះគឺมันមានច្រើនទេពណ៌ខ្មៅជា black នេះមួយនិងខ្មៅក្រើមនេះមួយហើយសម្រាប់ជី128គេឆ្លាញ់ចាំងបានច្រើនហើយតម្លៃខ្ញុំលក់ឲ្យតែ245និង260ដុល្លារសម្បកកាមេរ៉ាម៉ាស៊ីនតួគឺនៅល្អសំណុំទាំងអស់ហើយ scan ដែរហើយมันធ្លាប់មានប្រើប្រាស់នៅស្រុកខ្មែរទេគឺប្រើនៅស្រុកគេមកបាទបន្ទាប់ពីស្រុកគេមកគឺយើងអញ្ចឹងសំណុំម៉ាស៊ីនពីស្រុកគេហើយម៉ូដែលនេះក៏មានការពីរបៀបទឹកសម្រាប់បងប្អូនដែលត្រូវការប្រើពេលចូលទឹកដងកាយគឺមានហើយធានាថាมันធ្លាប់ដោះទេអញ្ចឹងបងប្អូនត្រូវការ7 plus 128G អាចជួយមើលហាងបាន245និង260ដុល្លារធានារយៈពេល1ខែមានឆ្នាំងមានកាសមាន skin មាន zone មាន power bank សម្រាប់អ្នកនៅភ្នំពេញគឺដឹកឲ្យសម្រាប់អ្នកនៅខេត្តគឺវេលុយហើយចាំដាក់ចូលប្រអប់សារតេណេតណងមកលេខមកក្នុងបងប្អូនមុននឹងវេលុយនឹងមុននឹងតំណាក់តំណងឬក៏និយាយជាមួយគេបងប្អូនកុំភ្លេចបាទមើលលើលេខលើផេកតើលេខលើផេកជារបស់ហាងម៉ាញេទិកអត់ហើយលេខវេលុយនឹងជារបស់ហាងម៉ាញេទិកអត់ហើយផេកដែលបងប្អូនបាញ់ចូលនឹងតើជាបាទ account របស់ម៉ាញេទិកអត់ប្រយ័ត្នខុស account ខុសផេកក៏ពិបាកដែរអញ្ចឹងអរគុណច្រើនសម្រាប់ការគាំទ្របាទនៅវីដេអូនេះកុំភ្លេចជួយ share បន្ថែមបងបាទអញ្ចឹងទស្សនានៅវីដេអូថ្មីរបស់អ្នកគ្នាបាទ model នេះគឺ iPhoneបាទ7 plus 128G តដែរទេតែពណ៌ខ្មៅបាទអញ្ចឹង7 plus 128G ពណ៌ខ្មៅនេះគឺខ្ញុំមានច្រើនបាទអញ្ចឹងបងប្អូនអាចជ្រើសយកបានហើយសិតតែសំណុំស៊ីនបាទ model នេះគឺផលិតនៅឆ្នាំ2016ចូល2017បាទនឹងប្រើគេហៅថាទម្ងន់វាគឺ188 gram scanner អេក្រង់ស៊ីនបាទនឹងប្រភេទបាទ iOS 13ដូចគ្នានឹងមានទម្ងន់ដល់188ក្រាមនិង RAM បាទដល់តែ 3GB ពីកាមេរ៉ាខាងក្រោយមានដល់តែ 210 megapixel ទាំង2ហើយអេក្រង់បាទ 5.5 inch ទេនិង Full HD តែម្ដងប៉ុន្តែវាបានថ្មកាន់មកដល់តែ 2900 mAh ឯណោះបាទអញ្ចឹងបងប្អូនត្រូវការគឺអាចតំណតំណងបានបាទគឺច្បាស់ល្អមែនទែនហើយ scan នេះគឺដាបងមិនមែនលក់អត់ scan ជូនទេហើយសបកក៏ស៊ីនដែរអញ្ចឹងមានជប់ពណ៌មានទាំង rose gold មានទាំងខ្មៅមានទាំងឈូកមានទាំងក្រហមត្រូវការ 128G complete តាតាក់តងមកហាងម៉ាញេទិក245 260ដុល្លារធានាមួយខែហើយធានាថាសបកស៊ីនកាមេរ៉ាច្បាស់ទាំងមុខទាំងក្រោយហើយធានាឲ្យបងប្អូនថា 100% មិនឲ្យខកបំណងទេអញ្ចឹងបងប្អូនដែលចង់បានគេហៅថា iPhone 7 Plus 128G complete តអ្នកត្រូវហាងម៉ាញេទិកផងអ្នកនៅភ្នំពេញដឹកឲ្យបាទអ្នកនៅខេត្តវេលុយហើយដាក់ចូលប្រអប់សារ complete តតមកលេខក្នុងផេកឬក៏បាទលេខវេលុយហើយសម្រាប់បងប្អូនដែលត្រូវការគឺមើលលេខតអ្នកត្រូវឲ្យច្បាស់បាទកុំឲ្យខុសឲ្យសោះហើយមើលផេកឲ្យបានច្បាស់និងមើលលេខវេលុយឲ្យបានច្បាស់មុននឹងធ្វើការវេលុយបាទអញ្ចឹងទស្សនាវីដេអូថ្មីអរគុណច្រើនដែលបានគាំទ្របាទនេះខ្ញុំបង្ហាញជូននៅ stock iPhone បាទ 8 Plus 64G ដែលមានទំហំបាទ stock ដល់តែ 64G ឯណោះហើយ model នេះគឺ RAM 3និង 64G ហើយមានការពារទឹកបាទសម្រាប់បងប្អូនត្រូវការហើយ rose gold នេះក៏ស្អាតបាទជាពិសេសគឺពណ៌ខ្មៅហើយពណ៌ខ្មៅនេះខ្ញុំមានច្រើនបងប្អូនត្រូវការគឺផ្ដល់ជូននៅតម្លៃពិសេសតែម្ដងបាទ310 330ទេផលិតនៅឆ្នាំ2017ខែ9ហើយទម្ងន់202ក្រាមបាទប្រភេទ Retina IPS LCD និងប្រភេទ model នេះគឺ Full HD បង 18:1920 ហើយអាចមើលទូបាននៅថ្មីថ្មីហើយបើមិនជឿទេខ្ញុំបកអា sticker ខាងលើនឹងឲ្យមើលក៏បានដែរបាទនៅថ្មីថ្មីតែម្ដងហើយទូវាគឺនៅល្អប្រើច្រើនបាទជាពិសេស Rose Gold ហើយពណ៌ខ្មៅនេះគឺធានាថាមកសំណុំស៊ីនហើយទទួលបានការគ្រប់គ្រងបាទពីសំណាក់អតិជនទាំងអស់ដែលតែងតែបានជួយគ្រប់គ្រងនៅហាងម៉ាញេទិកប្រភេទ model នេះប្រើប្រភេទបាទ chipset A បាទ Apple A11 បាទ unit បាទហើយច្បាស់ថ្មកាន់លឿនខ្លាំងកប់មេកប់ដីតែម្ដងហើយលេង game PUBG នឹងរੂធានាជូនបងប្អូនមានការតាក់ទេហើយអេក្រង់វាធំស្រួលប្រើជាង8ផងអ្នកដែលចង់បាន8 plus ក៏បានចង់បាន8ក៏បានដែរដោយសារ model នេះគឺវាមានតម្រូវការខ្លាំងនៅលើទីផ្សារហើយជាផលិតផលដែលមានការគាំទ្រខ្លាំងមកជាពិសេសគឺពណ៌ខ្មៅ
ពណ៌ខ្មៅនេះគឺនៅល្អស្អាតទាំងកាមេរ៉ាខាងក្រោយបងប្អូនមើលថ្មីថ្មីតែម្ដងមកតួសបកវាមិនដែរថាឲ្យបងប្អូនពិបាកចិត្តទេយកទៅដឹងតែលុយតែម្ដងហើយយកទៅដឹងតែពេញចិត្តហើយយកទៅដឹងតែភ្ញៀវចង់ឲ្យចង់បានតែម្ដងបងប្អូនត្រូវការប្រភេទ iPhone 8 Plus 64GB នេះបានលក់ជូនត្រឹមតែបាទ210 330នេះបងប្អូនអាចមើលអេក្រង់មកអុយថ្មីថ្មីកញ្ចក់វាអត់មានកូដអីទេល្អហើយម៉ូដែលនេះមិនមានច្រើនទេបងប្អូនចង់បានជួយ share ជួយចែករំលែកបាទខ្មៅបងប្អូនមើលស្អាតស្អាតមែនទេបាទខ្ញុំបកឲ្យមើលកុំឲ្យថាមិនបានបាទអត់បានបាទបង្ហាញជូនថ្មីថ្មីដែរបាទមើលមួយទៀតបងប្អូនមកអូយថ្មីមែនតើដល់ណោហើយប្រភេទនេះគឺអត់មានច្រើនទេបាទអាចទស្សនាបន្ថែមសម្រាប់ការគាំទ្រជួយ share ជួយ like ជួយគាំទ្របន្ថែមបាទមើលមួយទៀតបាទនៅថ្មីបាទខ្មៃនេះក៏ថ្មីដែរអញ្ចឹងបងប្អូនមើលអស់ហើយគឺ5គ្រឿងនេះគឺនៅថ្មីទាំងអស់តែម្ដងហើយសម្បកវាគឺនៅល្អតួវាក៏នៅតែ grade A ដែរអញ្ចឹង iPhone 8 Plus 64GB បាទលក់ជូនបងប្អូនត្រឹមតែបាទ $210 និង330នៃពណ៌ខ្មៅពណ៌ Rose Gold កុំភ្លេចជួយគាំទ្រជួយ share បន្ថែមផងនៅវីដេអូនេះហើយវីដេអូនេះក៏អរគុណបងប្អូនដែលនៅខេតបាទជួយឧបត្ថម្ភបាទតែជួយ share ខ្លាំងហើយអញ្ចឹងខ្ញុំថាខ្ញុំបាទនឹងរករីករាយវិធីណាថ្មីថ្មីនឹងមិចនៅវីដេអូណាថ្មីថ្មីជូនបងប្អូនដើម្បីបងប្អូនគាំទ្របន្ថែមហើយ iPhone 8 Plus នេះគឺមានការគាំទ្រខ្លាំងពីសំណាក់បងប្អូនហើយក៏ជាផលិតផលដែលនៅលើទីផ្សារត្រូវការច្រើនដែរហើយបងប្អូនដឹងហើយសម្រាប់វេលុយបាទរាល់វីដេអូមួយមួយខ្ញុំនឹងបង្ហាញជូនដដែលដែរគឺ076កាឡេ983ដងនិងលេខទំនាក់ទំនងបងប្អូនមើលលេខនៅខាងលើបាទមានតែ3ខ្សែទេនិងសម្រាប់បងប្អូនដែលនៅខេត្តវេលុយឲ្យដាក់ចូលប្រអប់សារពេលដាក់ចូលប្រអប់សារជួយទំនាក់ទំនងមកលេខទំនាក់ទំនងក្នុងផេកឬក៏លេខវេលុយផ្ទាល់តែម្ដងអញ្ចឹងអរគុណច្រើនបងប្អូនដែលតែងតែគាំទ្រនិងតែងតែជួយ share ហើយខ្ញុំបានធានាជូនថា8 plus នេះគឺមិនឲ្យខកបំណងទេនៅស្អាត grade A ទទួលបានការគាំទ្រខ្លាំងពីសំណាក់បងប្អូនដែលនៅតាមបណ្ដាខេត្តនិងនៅរាជធានីភ្នំពេញបាទហើយ model នេះគឺមាន easy touch ដាកាមេរ៉ាមុខកាមេរ៉ាក៏និយាយរួមមក set មកល្អតែម្ដងហើយមិនដែរថាមានតម្លៃណាល្អដូចតម្លៃហ្នឹងទេគឺល្អខ្លាំងហើយមានការគាំទ្រខ្លាំងមែនតើពីបងប្អូនហើយប្រភេទiPhone នេះគឺ iPhone 8 Plus ពណ៌ស iPhone 8 Plus ពណ៌សដូចជាពណ៌ខ្មៅហើយដូចជាពណ៌ក្រហមដែរទេបាទ310និង330ខ្ញុំបានធានាជូនរយៈពេល1ខែនឹងមានការគាំទ្របន្ថែមអរគុណពីសំណាក់បងប្អូនទាំងអស់នៅតាមបណ្ដាខេត្តនិងនៅរាជធានីភ្នំពេញដែលតែងតែជួយគាំទ្រជួយស្ ياء ទូចៃរំលែកអ្នកនៅភ្នំពេញទាំងអស់អ្នកនៅខេត្តវេលុយហើយដាក់ចូលប្រអប់សារមុននឹងវេលុយមុនដាក់ចូលប្រអប់សារមើលលេខវេលុយច្បាស់មើលលេខតំណតំណងផេកច្បាស់ពីព្រមរយៈនេះមានការបោកប្រាស់ច្រើននៅក្នុងផេកនីមួយនីមួយអញ្ចឹងសូមបងប្អូននៅតាមបណ្ដាខេត្តមានការប្រុងប្រយ័ត្នបន្តិចសម្រាប់ការវេលុយអាចតំណតំណងលេខ076ក្រែ983ដងមុនក៏បានឬក៏ឲ្យខ្ញុំខលទៅវិញក៏បានដែរមិនសំខាន់ទេអញ្ចឹងខ្ញុំថាបងប្អូនជួយ share នៅវីដេអូ iPhone 8 Plus ពណ៌សនេះមួយផងហើយនិងពណ៌ Go ពណ៌ខ្មៅផងដើម្បីទទួលបាននៅតម្លៃបន្ថែមបាទអញ្ចឹងសូមបងប្អូនទស្សនានៅវីដេអូថ្មីនិងខ្ញុំថាចែករំលែកគ្នាបន្តទៀតនៅវីដេអូថ្មីទស្សនានៅវីដេអូថ្មីដែលខ្ញុំបានបង្ហាញជូនបងប្អូននេះគឺប្រភេទមក LG G6 ដែលមានតម្លៃត្រឹមតែ $65ទេបងប្អូន grade B និងកាន់នៅលើដៃខ្ញុំគឺ grade A ស្អាតតែម្ដងគឺ$75បងប្អូនចង់បាន grade A ឬក៏ grade B បាទ model នេះគឺ RAM 4G និង 64GB កាមេរ៉ាខាងក្រោយ2គ្រាប់និងមានប្រភេទបាទគេហៅថាអេក្រង់បាទប្រភេទ IPS បណ្ដៃច្បាស់ហើយជាពិសេសអ្នកដែលខ្វះថវិកាចង់លេងហ្គេម PUBG និងរੂមិនបាច់ទើសទូរស័ព្ទតែថ្លៃទេអាចទើសត្រឹមតែ65,000និង75,000ដែរគឺល្មមប្រើបានទៅហើយដោយសារម៉ូដែលនេះមានកាយក្រោះការពារទឹកប្រភេទស្មេត្រាហ្គោន825ហើយប្រភេទសាកថ្មថៃ C មាន wireless charge ហើយនិងកាមេរ៉ាខាងក្រោយ2គ្រាប់ច្បាស់210មេហ្គាពិសេសទាំង2តែម្ដងហើយនិង selfie មុខបាន7មេហ្គាពិសេសគឺច្បាស់ទាំងអស់ទៅហើយហើយ SIM 1របស់កូរ៉េអាចលើបានហើយ grade B ទៅ65ទេបាទ grade B នេះគឺមានតែទូរស័ព្ទមាន skin មានស្រោមនឹងបងប្អូនដែលចង់បាន grade A តែម្ដងមានឆ្នាំងមានកាសមាន skin មានស្រោមធានាមួយខែគឺ75តែបើបងអីខ្ញុំយកតែទូរស័ព្ទទេហើយយកតែ skin ស្រោមធម្មតាគឺ$65ចំពោះ grade B នេះបាទ grade B នេះมันខុសពី grade A ហ្មងគាត់ថា grade A quality វាល្អជាងស្អាតជាង grade B វាមានបញ្ហាតិចបាទគឺតួកប៉ិតតួតិចនឹង spot នៅក្នុងអេក្រង់តិចទេអញ្ចឹងចង់បានលេខហ្គេម PUBG នឹងរੂតម្លៃ6575អាចតំណងលេខលើផេកបាន
ចឹងខ្ញុំថាបងប្អូននឹងជួយគ្រប់គ្រងបន្ថែមនឹងជួយចែកចម្លែកនឹងជួយ share ហើយអរគុណបងប្អូនដែលតែអ្នកគ្រប់គ្រងនឹងជួយ share នៅវីដេអូនេះអ្នកនៅភ្នំពេញដឹកឲ្យចាំឲ្យលុយទៅម៉ូតូដប់អ្នកនៅខេត្តវេលុយឲ្យកុំភ្លេចដាក់ចូលប្រអប់សារខ្ញុំបាននឹងរៀបចំឲ្យបាទនឹងមានការដាក់ចូលក្នុងប្រអប់សារបងប្អូនបន្ថែមតែអ្នកនៅក្នុង inbox កុំដាក់លេខនៅក្នុងcomment វីដេអូនេះឲ្យសោះបាទអញ្ចឹងបងប្អូនដែលត្រូវការប្រភេទម៉ដែលនេះកុំភ្លេចជួយ share ជួយគាំទ្រជួយ share ជួយ like ជួយ like pageបាទជួយ share បាន10 20មកគឺបានទទួលបាននៅ grade A ល្អតែម្ដងហើយ LGG សាច់នេះមាន4ពណ៌បាទគឺមានពណ៌ទឹកសមុទ្រពណ៌សហើយពណ៌ខៀវហើយនិងពណ៌ gold អញ្ចឹងបងប្អូនបាទពណ៌ខ្មៅមួយទៀតបាទមាន5ពណ៌អញ្ចឹងបងប្អូនឲ្យត្រូវការកុំភ្លេចជួយចែករំលែកជួយ share ផងបាទ LGG សាច់នេះគឺជា promotion ចុងក្រោយហើយក៏មិនមានចានដែរបងប្អូននៅតាមបណ្ដាខេត្តក៏ត្រូវការចានមែនតើ LGG សាច់នេះលក់ជូនតែ75ដុល្លារមានឆ្នាំងមានកាសមាន skin មានសោមបាទនឹងមានការធានាជូនមួយខែនឹងអ្នកដែលយកតតឡៃ65មាន skin 101បាទមានធានាជូនមួយសប្តាហ៍អញ្ចឹង LGG សិចលក់ជូនបងប្អូនត្រឹមតែបាទ65ដុល្លារ75ដុល្លារ full set ធានាមួយខែកុំភ្លេចជួយគាំទ្របន្ថែមនៅវីដេអូនេះហើយជួយ share ឲ្យបាន5ទៅ10បងបងប្អូនណាដែលចង់បានតម្លៃល្អកុំភ្លេច inbox ចូល page ដាក់លេខទូរស័ព្ទដាក់លេខទីតាំងនិងដាក់ model បងប្អូនចង់បានហើយវេលុយហើយកុំភ្លេចបាទមើលនៅក្នុង page ផងកុំប្រយ័ត្នខុសសូមជម្រាបលា